បងប្អូនអរគ្នាចាំមើលទឹកត្នោតពីកំពង់នេះបងប្អូនពេញបងប្អូនហើយនេះចាំមើលណានេះបងប្អូនហើយនេះពេញហ្មងហើយទឹកត្នោតខ្ញុំធ្វើនេះគឺទឹកត្នោតជូរបងប្អូនទឹកត្នោតជូរវារៀងល្អអត់សូវថ្លាដូចទឹកត្នោតផ្អែមទេបងប្អូនបើទឹកត្នោតផ្អែមគឺយើងត្រូវផ្លាស់ប្ដូរបំពង់វាបងប្អូនដើម្បីកុំឲ្យវាដុះមេបើទឹកត្នោតជូរយើងត្រង់បំពង់វាយើងបន្ទាប់ពីយើងចាក់ហើយយើងត្រង់វាទៅវិញអាបំពង់ដែលយើងត្រង់ហ្នឹងណាយើងមិនបាច់ចាំលាងទេហើយយើងបន្ថែមសបកកកោះពី3ចំណិតទៀតទៅដើម្បីឲ្យវាអឺវាមានជាតិរសជាតិឆ្ងាញ់បងប្អូនហើយសម្រាប់ត្នោតផ្អែមយើងផ្លាស់ប្ដូរបំពង់បងប្អូនហើយយើងដាក់ប្រពេលបងប្អូនយើងដាក់ប្រពេលពី3ចំណិតទៅ បានកើតក្លាយជាទឹកត្នោតផ្អែមតាមពិតទឹកត្នោតជូរគឺវាកើតចេញពីទឹកត្នោតផ្អែមដូចគ្នាទេបងប្អូនពេលដែលវាស្រក់មកណាគឺវាផ្អែមវាអត់មានជូរទេបងប្អូនហើយពីពីកំពង់នេះបានប្រហែលចូល5លីត្រដែរបងប្អូន5 6លីត្របងប្អូនទាំងអស់គ្នាឃើញខ្ញុំយកការនឹងដល់ទៅ3កំពង់អត់បងប្អូនដោយសារតាវគ្គមុនហ្នឹងគឺគឺខ្ញុំគៀបស្ទើបងប្អូនគៀបខុសទៅក៏ខ្ញុំអឺយកផ្កាថ្មីទៀតបងប្អូនបាទគៀបផ្កាថ្មីទៀតវាឡើងដល់3កំពង់បងប្អូនហើយតែអាមួយកំពង់ទៀតអត់កើតទេបងប្អូនវាអត់ចេញអញ្ចឹងណាយើងគៀបខុសមួយកំពង់តាមពិតទៅមកកពើយើងយើងយកតែពីរកំពង់បានទេបងប្អូនឬមួយក៏យកតែមួយកំពង់តែល្អបងប្អូនដោយសារវាវាចេញខ្លាំងជាងយើងយកច្រើនវាអត់សូវចេញទេបងប្អូនហើយនេះគឺជាទឹកត្នោតជូរបងប្អូនបាទបានន័យថាទឹកត្នោតជូរវាមានពពុះអឺហើយលាករៀងល្អអញ្ចឹងណាបងប្អូនបើទឹកត្នោតផ្អែមគឺវាថ្លាបងប្អូនបាទហើយនេះគឺជាសកម្មភាពខ្លះៗនៅលើដើមត្នោតដែលខ្ញុំបានកាត់ស្លឹកត្នោតក្របដើម្បីកុំឲ្យវាកឡកអញ្ចឹងណាបងប្អូនពេលយើងយកទៅក្រោមកុំឲ្យវាកឡកបើយើងអត់ដាក់ស្លឹកត្នោតហ្នឹងទេគឺវាកឡកហើយការធ្វើត្នោតនេះគឺបច្ចេកទេសរៀងរៀងខ្លួនបងប្អូនគ្រាន់តែថាការគៀបការអីគឺដូចគ្នាទេបងប្អូនបាទអញ្ចឹងបើបងប្អូនចូលចិត្តជួយចុច follow account របស់ខ្ញុំម្នាក់មួយផងបងប្អូនដើម្បីទទួលបានវីដេអូថ្មីទៀត។